ហងមនុស្សស្មងជារឿយរឿយបងតែងត្រងងើយមិនខ្វល់តែជួយសំពល់ពេលណាអូនកែបានអងនៅដដែលនៅដាច់ដាប់នៅតែសាប់គ្មានជារួសទ្រាំនឹងស្មងគឺទ្រាំតលែងបានហើយលែងពីមួយរហូតឡើងដល់មួយពាន់នៅមិនក្រន់ចង់ឡើងដល់មួយមើលហើយមានគេមួយកងបងគួពេលណាក៏គ្មានចំឡើយដឹងអងហើយតែទ្រាំឲ្យអូនកោហងឡើងរហំដល់ឈួនងាប់ខ្លួនរឿវើយបានកាអីពេលកែមានតែសំឡងអត់ពីបងអូនទោះហើយគ្មានអ្នកណាប្រដៅឲ្យស្មងចាំទុកចង់អូនគង់យំខំទឹងភ្នែកបានអងនៅដដែលនៅដាច់ដាប់នៅតែសាប់គ្មានជារួសទ្រាំនឹងស្មងគឺទ្រាំតលែងបានហើយ